ក៏សូមស្វាគមន៍បន្តមកកាន់វគ្គព័ត៌មានសេដ្ឋកិច្ចទៀតហើយនៅព្រឹកនេះវិជ្ជការយើងមានព័ត៌មានអន្តរជាតិសេដ្ឋកិច្ចជាតិសំខាន់សំខាន់3ដែលទី1នេះពាក់ព័ន្ធទៅនឹងការវិនិយោគលើវិស័យធនាគារយើងឃើញថាអ្នកវិនិយោគិននៅតែមានទំនុកចិត្តក្នុងការវិនិយោគទៅលើវិស័យធនាគារអញ្ចឹងហើយដូចជាពីម្សិលមិញឃើញថាមានធនាគារប្រៃសណីកម្ពុជាដែលជាធនាគារពាណិជ្ជសហការគ្រប់គ្រងដោយក្រុមហ៊ុនកាន់អាជ្ញា investment ហ្នឹងបានធ្វើការវិនិយោគទៅលើវិស័យធនាគារនឹងផងដែរបាទបាទការពីម្សិលមិញនេះធនាគារប្រៃសណីកម្ពុជាដែលជាធនាគារពាណិជ្ជសហការគ្រប់គ្រងដោយក្រុមហ៊ុនកាន់អាជ្ញា investment holding ក្រុមហ៊ុន Foliton Financial Holding រួមជាមួយនឹងក្រុមហ៊ុន វិនិយោគរបស់ប្រៃសណីកម្ពុជាបានសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការហើយជាមួយនឹងទុនវិនិយោគសរុបប្រមាណជាង 38 លានដុល្លារសហរដ្ឋអាមេរិក ថ្លែងនៅក្នុងពិធីសម្ពោធធនាគារប្រៃសណីកម្ពុជាកាលពីម្សិលមិញអ្នកអញ្ញាពងខៀវសែប្រធានក្រុមប្រឹក្សាភិបាលនៃធនាគារប្រៃសណីកម្ពុជាក៏ដូចជាប្រធានអគ្គនាយកធនាគារកណ្ដាលអាជ្ញាបានលើកឡើងថាកំណើនសេដ្ឋកិច្ចក៏ដូចជាការរីកចម្រើនវិស័យកសិកម្មឧស្សាហកម្មទេសចរណ៍និងសំណង់គឺជាចំណុចដ៏សំខាន់ក្នុងការជំរុញការពង្រីកវិស័យធនាគារនៅកម្ពុជា លោកបានបញ្ជាក់ថាធនាគារប្រៃសណីយ៍បានបង្កើតឡើងនៅពេលនេះគឺរួមចំណែកយ៉ាងសកម្មក្នុងការពង្រីកសេវាកម្មធនាគារនិងហិរញ្ញវត្ថុឲ្យកាន់តែទូលំទូលាយនិងមានប្រសិទ្ធភាពជានឹងជាកម្លាំងចលករមួយដ៏សំខាន់ក្នុងការចូលរួមចំណែកអភិវឌ្ឍវិស័យធនាគារក៏ដូចជាហិរញ្ញវត្ថុព្រមទាំងសេដ្ឋកិច្ចជាតិផងដែរបាទហើយធនាគារប្រៃសណីយ៍កម្ពុជានឹងជាធនាគារដំបូងគេដែលផ្ដល់សេវាអតិថិជនភាគច្រើនទូទៅលើអាជីវកម្មខ្នាតតូចប
investment holding ដែល មាន ភាគ ហ៊ុន ចំនួន 50% ក្រុម ហ៊ុន Fullerton Financial Holding 45% និង 5% ទៀត ជា ភាគ ហ៊ុន របស់ ក្រុម ហ៊ុន ប្រៃសណី កម្ពុជា ហើយ សូម បញ្ជាក់ ថា វិស័យ សហកម្ម ធនាគារ សប្តាហ៍ ថ្ងៃ មាន ធនាគារ ប្រមាណ ជា 35 ធនាគារ ឯកទេស ចំនួន 7 និង គ្រឹះស្ថាន Micro ហិរញ្ញ វត្ថុ 37 ដែល កំពុង តែ បម្រើ ការ ប្រតិបត្តិ នៅ លើ ទី ផ្សារ ប្រទេស កម្ពុជា ដែល មាន ប្រជាជន 10 ជាង 14 លាន នាក់ បាទ នេះគឺជាព័ត៌មានថ្មីដែលស្ដីអំពីការបើកវិនិយោគទៅលើវិស័យធនធានគេបាទបាទដែលឥឡូវរឿងមួយទៀតដែលពាក់ព័ន្ធទៅនឹងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុថ្មីបដិញ្ញាបង្កើនប្រសិទ្ធភាពនៃសេវាសាធារណៈនិងកែលម្អជីវភាពប្រជាជននិងការបន្តលើកកម្ពស់យុទ្ធសាស្ត្រសង្គមតាមសំណូមពររបស់ប្រជាពលរដ្ឋក្នុងបរិការថ្មីនេះបាទ សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃវិរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងពិធីផ្ទេរតំណែងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនាព្រឹកថ្ងៃពហុម្សិលមិញនេះនៅឯក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាដាមអូនពាន់មនីរដ្ឋបានទទួលតំណែងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុថ្មីជំនួសឲ្យអាដាមឧបនាយករដ្ឋមន្ត្រី
ងឯណោះបាទអាដាមបានបញ្ជាក់ថាអត្ថភាពធំធំរបស់ក្រសួងនៅក្នុងរយៈពេល5ឆ្នាំខាងមុខនេះរួមមានការពង្រឹងការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចការបន្តជំរុញអភិវឌ្ឍវិស័យហិរញ្ញវត្ថុនិងវិស័យឯកជនការបង្កើនប្រសិទ្ធភាពនឹងនៃការអនុវត្តកំណែទម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈជាពិសេសការកែទម្រង់ប្រព័ន្ធថវិកានិងការបន្តខិតខំបង្កើនប្រសិទ្ធភាពតម្លាភាពនិងគណនេយ្យភាពទាំងក្នុងគ្រប់ផ្នែកគ្រប់គ្រងចំណូលទាំងក្នុងផ្នែកគ្រប់គ្រងចំណាយនិងការរឹតបន្តឹងនិងពង្រឹងថែមទៀតនៅការគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋព្រមទាំងការកែទម្រង់ផ្ទៃក្នុងក្រសួងសេដ្ឋកិច្ចផងដែរបាទដោយឡែកអាដាមនាយករដ្ឋអាដាមឧបនាយករដ្ឋមន្ត្រីគៀតឈុនបានថ្លែងទៅកាន់រដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលចូលរួមគាំទ្រចំពោះបេសកកម្មថ្មីរបស់អាដាមអូនពាន់មនីរដ្ឋក្នុងនាមជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចថ្មីបាទបានមិនខុសពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទេហើយកាលពីម្សិលមិញហ្នឹងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថ្មីក្នុងអាណត្តិទី5ក៏បានបង្ហាញសុចន្ទៈក្នុងការលើកកម្ពស់វិស័យពាណិជ្ជកម្មដើម្បីកំណើនការងារសមត្ថភាពប្រសិទ្ធភាពនៅក្នុងប្រទេសកម្ពុជានៅក្នុងដំណាក់កាលទី3នៃផែនការយុទ្ធសាស្ត្រអភិវឌ្ឍន៍នៅឆ្នាំ2013រហូតដល់ឆ្នាំ2018ផងដែរបាទ
ថ្លែងនៅក្នុងពិធីផ្ទេរតំណែងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មកាលពីម្សិលមិញឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថ្មីក្នុងអាណត្តិទី5បានមានប្រសាសន៍ថាក្នុងនាមជារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថ្មីក្នុងអាណត្តិទី5លោកនឹងខិតខំឲ្យអស់ពីសមត្ថភាពក្នុងការលើកកម្ពស់វិស័យពាណិជ្ជកម្មដើម្បីកំណើនការងារសមត្ថធននិងប្រសិទ្ធភាពនៅកម្ពុជា ក្នុងដំណាក់កាលទី3នឹងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិនៅក្នុងឆ្នាំ2013រហូតដល់ឆ្នាំ2017អំពីការធ្វើកំណែទម្រង់ស៊ីជំរឿនក្នុងក្រុមជងជ្រោយសម្រាប់រយៈពេល5ឆ្នាំខាងមុខទៀតបាទហើយអាដាមស៊ុនចន្ទរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថ្មីក្នុងអាណត្តិទី5នោះក៏បានថ្លែងអំណរគុណនឹងការសរសើរយ៉ាងស្មោះស្ម័គ្រជូនអាដាមទេសរដ្ឋមន្ត្រីចាំប្រសិទ្ធដែលបានដឹកនាំក្រសួងពាណិជ្ជកម្មទទួលលទ្ធផ
ដែលបានបង្ហាញពីការអនុវត្តយ៉ាងសកម្មប្រកបដោយជោគជ័យនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលក្នុងការធ្វើសមាហរណកម្មសេដ្ឋកិច្ចកម្ពុជាលើឆាកអន្តរជាតិនេះគឺជាការថ្លែងរបស់រដ្ឋមន្ត្រីពាណិជ្ជកម្មថ្មីអាដាមសុនចន្ទថតបាទនៅវគ្គក្រោយយើងបានតាមដានព័ត៌មានសេដ្ឋកិច្ចអន្តរជាតិសំខាន់ៗបន្តទៀតបាទ ស្វាគមន៍ជាបន្តមកកាន់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិសំខាន់ៗហើយសម្រាប់ព័ត៌មានសេដ្ឋកិច្ចអន្តរជាតិជាដំបូងនេះគឺតេតិនតឹងសរុបអាមេរិកនិងប្រទេសជប៉ុនគឺអាមេរិកនិងជប៉ុនបានចុះកិច្ចព្រមព្រៀងនាំចូលផលិតផលសរីរាង្គរវាងប្រទេសទាំងពីរនេះអាមេរិកនិងជប៉ុនបានចុះកិច្ចព្រមព្រៀងគ្នាឲ្យកាន់តែងាយស្រួលក្នុងការនាំចូលផលិតផលសរីរាង្គទៅវិញទៅមកដែលជាជំហានចុងក្រោយបំផុតនៅក្នុងកិច្ចខិតខំប្
ក្រសួងពាណិជ្ជកម្មបានចេញសេចក្តីប្រកាសនៅថ្ងៃប្រហោះថាគឺប្រកាសស្តីអំពីផលិតផលសេរីរាងដែលបានមានបញ្ជាក់នៅគុណភាពនៅក្នុងប្រទេសជប៉ុនឬនៅក្នុងសរុបអាមេរិកអាចនឹងត្រូវបានគេដាក់លក់នៅក្នុងប្រទេសទាំងពីរផងដែរកិច្ចព្រមព្រៀងនេះនឹងអនុញ្ញាតឲ្យផលិតផលពោលគឺឲ្យអ្នកផលិតនៅក្នុងប្រទេសទាំងពីរអាចដាក់លក់ផលិតផលរបស់ខ្លួនដោយមិនឆ្លងកាត់តាមដំណើរការយូរនៃការបញ្ជាក់ពីការនាំចេញទេ ឥឡូវនេះប្រទេសទាំងពីរគឺត្រូវបានគេទទួលយកកម្មវិធីរបស់អង្គការផ្សេងគ្នាដូច្នេះប្រសិនបើផលិតផលមួយត្រូវបានបញ្ជាក់នៅក្រមបទដ្ឋានពីក្រសួងកសិកម្មសេរីរាងអាមេរិកហើយនោះកិច្ចព្រមព្រៀងនេះគឺស្រដៀងគ្នាទៅនឹងកិច្ចព្រមព្រៀងមួយជាមួយនឹងប្រទេសកាណាដានៅក្នុងឆ្នាំ2009និងកិច្ចព្រមព្រៀងមួយជាមួយនឹងសហភាពអឺរ៉ុបនៅក្នុងឆ្នាំ2012 មន្ត្រីកសិកម្មនិយាយថាពួកគេត្រូវបានគេសម្លឹងមើលកិច្ចព្រមព្រៀងផ្សេងទៀតជាមួយនឹងបណ្ដាប្រទេសផ្សេងទៀតរួមមានទាំងប្រទេសកូរ៉េខាងត្បូងប្រទេសឥណ្ឌាប្រេស៊ីលនិងមិចស៊ីកូជាដើមយ៉ាងនេះទៅកាន់ប្រទេសមីយ៉ាន់ម៉ាឥឡូវវិញគឺរដ្ឋមន្ត្រីក្រសួងការបរទេសមីយ៉ាន់ម៉ាលោកវូណានម៉ងវិនបានអំពាវនាវឲ្យបណ្ដាវិនិយោគិនអាមេរិកមកទស្សនាប្រទេសរបស់ខ្លួន រដ្ឋមន្ត្រីក្រសួងការបរទេសមីយ៉ាន់ម៉ាលោកវូណានម៉ៅវិញបានអញ្ជើញបណ្ដាក្រុមហ៊ុនអាជីវកម្មជាច្រើននៅស្រុកអាមេរិកនិងវិនិយោគិនឲ្យចូលរួមជាមួយនឹងការរុករករ៉ៃមាសនៅក្នុងប្រទេសរបស់ខ្លួនដែលមានចំណាប់អារម្មណ៍ក្នុងការធ្វើអាជីវកម្មនៅក្នុងប្រទេសមីយ៉ាន់ម៉ាឥឡូវនេះគឺជាពេលត្រូវចាប់ផ្ដើមធ្វើអាជីវកម្មហើយការលើកស្ទួយអាជីវកម្មនិងការវិនិយោគនៅក្នុងប្រទេសមីយ៉ាន់ម៉ានឹងជួយនាំយកនូ
มจำแนกดอกกาตะตัวบานจุกใจกันแต่ฉันนั่งกำปองบรรทอกัดขัดคำปรังปรายกับนายตำรงลัทธิประชาธิปไตยนั่งแก้อภิวัตสำหรับการบรรจุเนื้อในประเทศนั่งประชาชนระบักลวนส้มเจ้าทากาปีมณ์ประเทศมียันมาบานกันระบบรายการอริยะเปจิยูหมกหายปันใต้ไอเลื้อกำปองใต้พระประดอริยะบอดกูอัดกัดสมก้อนนั่งตามระยะประปอนสฟิตจับตังปีโยเทียบ้านประกุลอำนาจในขนมชั้นปีปอนดับมวยเทศกาลจิตติกรบและในการจับเดือบจูนแต่เต็นต์ดังปอร์เมนเซตกัดจิตดังปอร์เมนเซตกัดอันตรจิตคือบ้านเชียนจอมดาวตีบรรจับหายให้ในแวดล้อมนั้นดังบ้านเทศนาจมวยนั้นยังชมจิตบรรทออจิตต้องการจับเดือบจูนในปอร์เมนจิตดังอันตรจิตสำคัญขณะเป็นนิพิการวิธีสมอนัญญาสมระมวยเพลิดเพลิน